cho nên anh ai đồng mơ là dương thừa mi đầu bé dương ai bạc cá ban nhưng tại bạc cho bán dương ở toàn bạc cá thì dương phở mi đầu bé bao bì sẵn nó dương biên khe trên bì rót nó mi đầu bè đời xa ta xe sổ bè bao biết cứ bèn nè bì rót nó cứ mi đầu bè cho nên còn là dương ở toàn dương mi đầu bè đây dương châu cần trụ cái nông khe đấy dương mà đào mi đầu bè hết bên này dương ăn bạc cá thế dương mà bà mi đầu bè bao bìa châu mà căn sự chủ thí authentication nhưng mà châu mà mới sẵn nhóm đôi chị plek đại hay đăng lại cái lạnh ngân tê nung bài chị mình mìn con phích ao tê kênh nhóm scroll mìn chê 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 cái lấy nhom te tới gần fit lơ controller chứ nhom tới căn controller dashboard muốn nằm bay te nằm bay te bị đau vậy á chân mà can app http dashboard của những trang protect dashboard của sân bàn mình cả lỗi cứ dựa vào sẽ show thế chân việc protect bài sao máy cứ nè nó bật function constructor hết đấy bộ constructor vì nâng execute một kỳ p để call thử controller mua nhận mà nhận ấy chẳng dừng filter biết filter nó không cần tractor hỏi áp xe nhà toàn ít chút là nó ít chút một này nhận cái con tại hai viên bật đi để bật này nó khen ít bằng hai chị error pro default redirect call location đã được bật năng đến this point cho căn bị đỏ vẽ này cứ chỉ chmuốc bị đỏ vẽ thường mấy dàn tăng là chmuốc năng nhóm được copy màu đài đấy nhưng mà đăng đấy cứ nè đấy màu mơ được không đi màu can HTTP bật controller mít đầu về á, đi coi mờ không khnẹo, không tụt không khnẹo, khnẹo đó, nè, đi cứ chỉ chung một mít đầu về, rót mít đầu về, ok, nếu bây giờ này nó này hai chung một nâng vì nâng rút tất cả execute file mới đi, đại class một hai class authenticate, đại việc thứ ba bật thật thì nó class đang ở dưới này, cho những hai cái class đang chấp làm mọi execute ở chắc anh cứ chỉ default protection bảo vệ như ngay cloud private bàn nó nên bàn nhà thế anh cứ việc protect cho cả login đem nó chẳng bờ admin session login automatic reject kiểu cái là và to tiếp theo đừng bật cao thế này lấy nhưng trong ban mình đầu về còn ấy là thời thời giờ mình phải chấm bón nhưng cloud bảo vệ sẵn cloud bảo vệ thì mới error luôn sẵn lại tại vì error luôn ok chúng đại chân máu đại tập phần năng tiền hay mình thấy chúng call how middleware or làm bay filter or group action để ở được trong năng trời sẽ làm cắt middleware năng operation màn trâu một bàn nên nó nằm pro middleware năng pay này năng call how phần năng view năng room port năng controller năng này room port năng controller năng chân con ông khe đại middleware mình là sắp thế cứ mình ai trâu một cái controller năng bàn đi trâu một bàn đi ok à lời khi nhâm chi gì mặc xe vi tử luôn đi đồ error ấy đồ error đại sao ta default redirect việc khó vì đại sao chúng ta chưa ở sinh của mình default redirect của việc p đại việc ba tha person ba vì admin session thế ta việc cua redirect chân từ url mà mùi nè được không nâng vì mình set default url bởi vì sai chẳng vì after chỉ mùi nâng default url bao nhiêu thế after mùi url login bao nhiêu thế chẳng những trai rồi thì sao làm bay cài tha person ba mình cài login thế trai redirect mà can bao nhiêu cứ slash system vậy thì rạch màn hình vậy nhé, bạn trời thì rạch màn hình vậy, ok lấy khi mà xe thử biết nhận thấy nâng khơi nha, route login not defined chẳng biết đây nha, mình main error session gì tí lấy khi mà remove middleware chênh ngay này, anh ấy refresh đồ ấy, đồ, nhà rồi ấy à, nâng cứ ở bàn bột thay chế tí, nâng cứ load bà đọc hết, nâng error vô bà đòi à, lấy bàn xong cắt middleware, reject chúng ta bây giờ thử thuê cứ dừng rồi cả lại mỗi đầm bay customize này url login bảo vệ redirect mà căn slash system mình của dân bắt đầu slash bảo vệ bà rai nên nó nâng đấy cái private tới click lại cái bà đấy dừng rồi mời cho một kia đó nó cứ viên miền này cái sao thì tôi không biết mỗi login bảo vệ thầm nó cứ viên private redirect to give middleware,
គេខ្ញុំអាចប្រើប្រតិទិននេះ where to redirect user after login អូខេនេះអត់ទេមានថាតើ login ហើយបានវា redirect ទេចឹងយើងរកអត់តន login ខ្ញុំអាចមកមើលនៅ document វាបន្តិចខ្ញុំភ្លេចកន្លែងកែ URL របស់វាបាត់ហើយក្នុងហ្នឹងអូ syndication sorryសាប់ប្រតិចនេះមួយសាក់មើលតែខ្ញុំភ្លេចខ្លប់កាយវាតែភ្លេចបាត់ហើយមកដាក់ spot maybe log in ចុះដល់ចូលអត់បានទទួលតម្លៃទេPD okay. Protect it ចាក់មើលទេឲ្យវាបើសិនវា redirect កាន់ login មែនមានតែវាត្រូវណា login notify okay អត់ទេមានតែអត់ប្រតិអីទេហ្នឹងchange last login redirect respond okay ចូលទៅក្នុង handler exception handler middleware http middleware redirect if authentication អត់មានហងមិនដល់ទេតែស្អាតតែចូលខាងនេះដល់ទេគេវាថាវា add file ហ្នឹងវាដើរមិនមិនដើរបើសិនបើយើងដាក់បែបនេះគឺអត់មានបញ្ហាមាន handler របស់វាមួយតែបើខ្ញុំអត់មានហ៎ http គណនេះអត់មាន handler មកខ្ញុំធ្លាប់ចូលកែដល់ហ្នឹងនេះលេខឈ្មោះបាទចូល read origin redirect after authenticate បាទនឹងមានណាโอเคมันวีซ่าเซฟโอเคชื่อซ่าดีๆในนี้1โอเคล็อกอินอุทาหรณ์สนเวียนดาวกายโน
សម្រាប់ខ្ញុំទីទីណាត់ដល់ពេលអញមេដាទាំងអស់Laravel 5.4 New Authentication Method Exception Handler ហើយយើង 5.4 ត្រូវហើយ Exception File Handler.php មិនអត់ឃើញមានលើក្នុង App Exception ណា App វិដូកន្លែង Goodbye my love exception handler នេះឆ្វេងឆ្វាយនេះសោះរត់ login មានរត់ login មកពីណាបែកមានទេអឺ system ហ្នឹងរកចង់បែកពុំមកសាមើល come on នេះ system មកអូខេចាំមើលយើងកែកន្លែងហ្នឹងគឺអា fix កែកន្លែងហ្នឹងអា fix route name បែរជាវាចាប់យកឈ្មោះ route ក្នុងនេះអូខេខ្ញុំចូលមកកែវាតិចroute name ខ្ញុំអាច maybe ក្នុងនេះគឺលើ route របស់យើងយើងអាច set name របស់វាបានតំណាងយើងខ្ញុំឲ្យមកកន្លែងនេះហើយអ្នកឲ្យមក documentation ហើយមកកាន់ route ដែរ basic route គេនឹងមាន route name និយាយជា route name route group name route គេនេះយើងអាច point name ហើយយើងដាក់ name របស់វាឈ្មោះវាឈ្មោះអីហ្នឹងណាខាន់ទៅវាខ្ញុំសាកមើលតើវាជោគជ័យអត់ក្នុងហ្នឹងចូលមកកាន់ web round web របស់យើងគឺមួយនេះឡា name system ញ៉ាំរ៉ោណែមរ៉ោណែមអូខេញ៉ាំអាយហ្វេស Yes come on មកអីអូខេមកអីចឹងកន្លែងនេះមានតែយើងអាច specific រ៉ោណែមយើងបញ្ជាក់ថាកន្លែងហ្នឹងហៅវាឈ្មោះអីយើងអាចដាក់អញ្ចឹងបានព្រោះពេលដែលយើង check authentication របស់យើង handler នេះនៅក្នុង file exception handler យើងបាន call ហៅឈ្មោះរ៉ោឈ្មោះ system ដែលយើងតំណាងឲ្យ slash system របស់យើងហ្នឹងចេះយើងអាច call ហៅរត់មួយហ្នឹងទៅគឺដាក់នៅក្នុង web របស់យើងនេះអូខេនេះ slash នេះ slash នេះ slash system ព្រោះ prefix យើង system ចឹង slash system ហ្នឹងចឹងឥឡូវនេះគឺយើងកែ default redirect route ដោយគ្រាន់តែអ្នកហ្នឹងចូលមកកាន់ exception handler បន្ទាប់មកកែឈ្មោះរត់របស់យើងដាក់ឈ្មោះរត់ណាមួយដែលយើងចង់ redirect ទៅអញ្ចឹងហ៎ចឹងរ៉ោតរបស់យើងកន្លែងនេះគឺយើងចង់ឲ្យវារីដិរិចមកកាន់ slash system ចឹងអ្នកបញ្ជាក់ឈ្មោះវាថាឈ្មោះអីក៏បានដែរកន្លែងនេះមានបញ្ជាក់ថាដាក់ឈ្មោះ system ទេដាក់ឈ្មោះអីក៏បានដែរឧទាហរណ៍ខ្ញុំកែវាទៅ login login អូខេបើកែវា login កន្លែងនេះយើងអាចរក្សាវានៅ default បានដោយមិនចាំបាច់កែទេវា default វា login ស្រេចមិនចឹងទេ slash bot protect បាន dashboard អូខេយើងដាក់បែបហ្នឹងមានតែយើង protect បានតែ dashboard ទេ user create និង error ព្រោះយើង protect បែបនេះគឺយើង protect នៅតាម controller នីមួយៗមិនយ៉ាងហ៎ controller នីមួយៗ controller នីមួយៗ
dashboard យ៉ាង mind point មកកានអូខេកន្លែងនេះទី1ចឹងអត់មានប្រព័ន្ធកន្លែងនេះមានថាយើង protect តែ controller dashboard ទេប៉ុន្តែក្នុង case យើងចង់ protect គ្រប់ controller ដែលស្ថិតនៅក្នុង back end ព្រោះអានេះអត់មានការ login អត់អាច accessible ទេ back end ហ្នឹងណាចឹងបើយើង follow style នេះមានថាអ្នកត្រូវ copy ទៅដាក់នៅ controller មួយទៀតនៅពេលដែលយើងចង់ protect controller user ហ្នឹងណាម្ដងមួយចឹងបាយពូមាត់បដ້ອຍណាចឹងខ្ញុំ refresh នេះគ្រាន់តែ protect សាកមួយទៀតរីរិចមកវិញវាយតែលេងបានគេតែយើងអត់ចង់ធ្វើអញ្ចឹងទេធ្វើអញ្ចឹងដូចសម្លាប់ខ្លួនឯងហើយតិចមូចោលពូយើងកូពីមួយមួយមិនអញ្ចឹងឯងពូអាចទៀតអេ controller យើងអាចច្រើនយើង key មួយដែលយើងអាចប្រើបាន style ហ្នឹងណាគេ style ហ្នឹងគេនេះនេះអាចប្រើ style ផ្សេងខ្ញុំចង់ឲ្យនេះប្រើ style ផ្សេងវាងាយជាងនឹងបន្តិចមកកាន់កន្លែង protect your syndicate ញ៉ាំងគឺយើង protect នៅនឹងរោតតែម្ដង protect នឹងរោតតិចទៅដល់កន្លែងនេះ middleware ខွန်យកតែម្ដងដូចនេះចឹងកន្លែងខ្ញុំយក middleware ខ្ញុំសាកខွန်ចេញពី prefix មកមិនដឹងថាវាជាប់អត់ទេចឹងខ្ញុំលុបចោលឲ្យហើយមិញគឺគ្រប់ controller ក៏ខ្ញុំដក middleware ឲ្យហើយចឹងខ្ញុំអត់សេះទៅវានឹង error អូខេ error នៅទៅកាន់error អូខេហ្នឹងហើយតែបើដាក់អាស្វា system អា login មកយើងមិនចូលលេងរួចតែឥឡូវយើងចូលមកកាន់ web ទី1យើងចង់ point room មានថាគ្រប់ controller ដែលស្ថិតក្នុង slash system យើងចង់ឲ្យវា protect ទាំងអស់ចឹងនៅមក web point 31មកលើ prefix ខាងក្រោមនេះនេះផាន់វាទៅ middleware មានថាគ្រប់រ៉តទាំងអស់ដែលស្ថិតនៅក្នុងក្រោម class system protect ទាំងអស់ protect ទាំងអស់ទៅដល់អញ្ចឹងអាចចាំបាច់ copy មួយមួយអូខេហ្នឹងហើយ copy ម្ដងហើយ refresh not false and false មានតែខ្ញុំ call ហើយចឹងអត់បានអញ្ចឹងឯង member function middleware on now ឥឡូវខ្ញុំសាកជិះវិញព្រោះ refold របស់វាគឺវា protect 11អូខេអញ្ចឹងខ្ញុំ protect protect dashboard ទៅ point មកនេះនេះអាចប្រើវិធីមួយនេះទៀតក៏បានដែរសាកវិធីមួយនេះសិនព្រោះនេះមានថាយើងអាចចាំបាច់ធ្វើ contractor ទេ point middleware នៅនឹងតែម្ដងតែក៏នៅតែ repeat គ្រប់កន្លែងដូចគ្នានៅក្នុងហ្នឹងណាពីគ្រប់កន្លែងដូចគ្នាចាំយើងរកវិធី protect allគេប្រតិចបាននៅក្នុងនេះអញ្ចឹងមានន័យថាខ្ញុំប្រតិចនៅលើ prefix អត់បានគេខ្ញុំសាក់ឆេកមួយ route prefix prefix mid មិនដល់វាសួរវាទៅវាគង់ឲ្យឆ្លើយវាអត់ឆ្លើយអត់ទៅពាក្យច្រើនគឺ Google វាចេះចាត់ចែងឲ្យយើងនៅក្នុងនេះ route group middleware មានដែរអូខេរ៉ូតគ្រុបមីដលវែរគេប្រើជាវិញដាក់ក្រូតមីដលវែរអនយកបើកទាំងមីដលវែរនៅណាទៅអាសានជាមីនមលអលរូវីដៅក្រូតហើយមីដលវែរទីអមខាន់តែដាក់ចូលក្នុងនឹងតាព្រីហ្វិចនេះអញ្ញនេះមួយទៀតបានតាខ្ញុំសាកមើលដាក់គ្រប់ហើយ prefix វិញឆេងរបស់យើងទៅជាគ្រប់ជាវិញណាសាកឆេងច្រើនខុសហ្នឹងហើយយ៉ាងច្រើនខុសបើមិនខុសត្រូវទៅប៉ុណ្ណឹងអូខេខ្ញុំចាប់ផ្ដើមកែរបស់យើងកន្លែងនេះទៅជាគ្រប់វិញព្រោះដើម្បីប្រើ middleware បានហ្នឹងហ្នឹងណាគេគ្រប់លុប remove system របស់យើងចោលបាត់បើកគ្នាទី1យើង set prefix នៅក្នុងក្រុមវាមាន prefix prefix point ទៅកាន់របស់យើងនៅតែរក្សា system ដដែលតោះមកដល់នេះក្បៀសមួយគេវាមួយមក remove កន្លែង function ចោល middleware middleware point ទៅកាន់ឈ្មោះ middleware អូវា1
ចាំមិនចានេះមានចម្រៀងណាមកចម្រៀងទេណាយើងគឺថាខោមកចុះកន្លែងណាអត់អត់មានមកចប់ឈុំខ្ញុំកូពីអត់ត្រូវបើកមកចម្រៀងណាបើកចម្រៀងចឹងដែរអូនេះនេះគេបាត់ឡៃនេះងាមអូទៅក្របចេះតាចេះអាយកូពីមកខោហ្នឹងចង់ដឹងយើងដឹងខោអត់ហ្នឹងនេះយើងបដូរមកបែបនេះវិញមានថាយើងរោតជាទំនងគ្រប់ពួកនោះហ្នឹងយើងអាចប្រើ prefix បានយើងអាចប្រើ middle pair បាននេះគឺខសាក់ទេតែបើដើរគឺអូខេបើមិនដើរអត់ដូចគ្នាហ្នឹងតែដាក់បែបនេះបែរជាជាប់ទាំង log in ទៅមិនរួចទេពួក log in នៅក្នុងហ្នឹងដែរគេសាមើលទៅ login ចឹងវាលើក login មកក្រៅមួយអូលោកលោកបាត់លោកបាត់ដាក់ចូលទៅរត់ទៅរត់មកបកាច់វិលដល់ទៅដាក់សបតឹងរីរិចមកវិញចូល login login ចូលអត់បានទេប្រសិនបើអត់ authentication បកាច់នឹងមកដល់ចឹងលើកប្រុសស្អាតនេះមកខាងក្រៅមួយសិនយ៉ាងណាខ្ញុំគិតថាជាប់នៅតែជាប់ពេលវាទៅមកមិនយ៉ាងពួក slash system ដែរស្អាតមើលសិនព្រោះវានៅក្នុងក្រុមហ្នឹងអេដើរណាដើរតែតមកខ្ញុំវាយ slash ដាក់ support ហើយត្រឡប់មកវិញអេខ្ញុំមកប្រែត្រឡប់មកវិញអូខេត្រូវហើយវានៅហ្នឹងត្រូវហើយអាចទទួលយកបានណាកែមកប្រាប់ទៀតអូខេអត់ទេវាអត់ដែររើទេព្រោះយើងដាក់ចូលក្នុងហ្នឹងមានន័យថាវា redirect វា redirect មករកកន្លែង login វិញប៉ុន្តែយើងប្រថាច់វាដែរកន្លែងនេះគួរតែមានករណីលើកលែងមួយនឹងចេញលើកលែងមួយនឹងចេញលើកលែងថាមួយហ្នឹងអាចឲ្យគេ access បានដោយមិនចាំបាច់ login ទេព្រោះនេះពេលដែលយើងប្រថាច់វានឹង automatic ពេលដែលអត់ login redirect មកកាន់ slash system តែ slash system យើងបច្ចុប្បន្នគឺយើងប្រថាច់ដែរចឹង redirect ទៅមកវាចូលក្នុងហ្នឹងអត់រួចចឹងទៅជា loop ធ្វើឲ្យគេអាំងនៅ web page របស់យើងហ្នឹងចឹងខ្ញុំអាចនឹងរកវិធីអាសិតរបស់វាចឹងដកវាចេញក្រៅចប់ហើយខ្ញុំចង់រកវិធីអាសិតវាមួយគួរតែអាចអាសិតបានក្នុងហ្នឹងក្នុងបញ្ហាដែលយើងរកមិនឃើញយើងដាក់ចេញក្រៅមួយអីចង់មកសោះដល់ហើយនេះមកស្ដាប់ដល់ហើយមកនេះនេះមានស្រាប់យ៉ាងហ្នឹងហើយដល់ហើយដល់ហើយស្នាមគេបានបានជិះព្រីទៅដល់ហើយបានជិះសាអប់អាយ៉ាជិះសាព្រីហ្វិចអស់ចាប់ជិះសាលេងដៃហ៎ប្រាជ័យមកពីណានេះគេក៏ប្រាជ័យដែរមើលតែមើលមកមើលចូលតែតែអត់ត្រូវឈប់យ៉ាងមកទៅតាមឈប់វិញតែតែអានេះសោះទៅយ៉ាងមកឈប់មកកុំទៅតែឆ្ងាយចាំយកជែកយកស្អាតថ្ងៃនេះលើកមកខាងក្រៅដែរអញ្ចឹងខ្ញុំអាចឆ្លើយទៅអីកាច់មានវិធីអសັບវាបានខ្ញុំសរុបខ្ញុំមានណាខ្ញុំផ្លិចបាត់ដល់ទៅតាមមិនចាំបានផ្សាយតាមដែរតែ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 ship
ខ្ញុំមកកាន់មីដោវាវិញព្រោះមីដោវាគឺមានកន្លែងសិតបោះវាមើលតិចមកឆែកឯងបាទមីដោវាត្រូវឡាចិត្តកន្លែងណាតិចឃើញឈើបោះទៅឈើឯងរីខនអត់ទៅណាពីដេកមកទៅវិញអារិទ្ធកម្មអត់ខោទៅវិញស្អីគន្ត្រូឡឺមេដោវាមានឲ្យយើងlock in នេះ accept this point again accept ចាប់ point នេះណាអូ accept ញោចាំប្រើ keyword ខុសមិញខ្ញុំស្អី accept ណាមកដោយសំខាន់ keyword ណា word ដល់ពោពេញទៅដោយ key មកឡៃនឹងដែរអាតៃនឹងមិនខ្សែអីកូពីចេញក្រៅមកអស់អីហេឈឺតែយើងសាកខ្វាញ់អានេះនឹងក្រៅមួយហើយអាចដោះរួចញ៉ាស់ទៅណាបើទៅឃើញមិញផងនេះអូនេះ except function ទេមិន except controller ទេ except function ក្នុង controller except controller មក controller ដឹងមួយណា filter មុននេះសាកមើលសិនសាកលើតា controller controller login គឺយើងឲ្យវាមក login របស់គេណា login របស់យើងយើងនឹងឲ្យសັບសັບមួយ function ដែលដើម្បីឲ្យវាខ្ញុំសាក់ add ចេញពី web មកវិញបែរជាល្អជាងសាក់មួយអត់ដើរមូចេញក្រៅភ្លាមសាប់ function index អាសាប់ឆោជួយបានទេគឺប្រាជ័យតែម្ដងនោះនោះព្រោះតែអាសាប់មុនណាសាប់ក្នុង round នេះគឺវា point អាសាប់ middleware ក្នុង constructor តែខ្ញុំចង់ផ្សេងក្នុង round អត់មានកន្លែងអាសាប់ហើយអូខេចុកចឹងសិនមូចេញក្រៅសិនណាចាំតែចាំរកវាដាក់វាចេញក្រៅសិនមកព្រោះវាមានបញ្ហាកន្លែងនេះគឺវាជាប់ប្រថុយដែរមួយនឹងយើងអត់ចង់ប្រថុយទេអូខេចាំកន្លែងនេះគឺយើងដោះចេញក្រៅគឺអូខេចាំកន្លែងនេះយើងបាយឈ្មោះខុសពីរ៉ោទេដាក់ខុសឈ្មោះពីរ៉ោចឹងអកន្លែងនេះហ៎បាទស្វាតយើងបាយផ្សេងអែរអត់ទៅបាទលុះត្រាតែរ៉ោនឹងដំណើរការបានវាចូលទៅដល់វីដេអូវាបាទបាយមករីរ៉ៃវិញចឹងកន្លែងយើងប្រថុយបានទាំង user user មាន s អូខេ user មាន s redirect មកវិញណាអឺ user create redirect អូខេយើង login សាកម្ដងស្អាតតែ login redirect ដែរលាយហើយប្រថុយចុះប្រថុយឡើង login កន្លែងចូលស្អាតបាយ password ខុសហើយសាកយ៉ាងហ៎ខុសអីក៏ដែរចូលការពារហើយសាយទៅអី1 2 3នេះអត់មានលុយមានទេណាចាំនិយាយថាខខអត់ខ្ញុំចង់តេសថាខខអត់មានលុយមានទេប៉ុណ្ណឹង1 2 3 4 5 6ជាលុយពីខខលុយចាំថាខសំខសบายខ្លាចជិះຕົកទេឥឡូវ make sure remove ចោលadmin 1 2 3 4 5 6
រត់ទៅកាន់ system តែចូលថើអូចូលពីអូលើកនេះទៅខាវហើយរត់ទៅត្រូវទៀតហើយ system ស្នាប់ login មិនហើយអានោះហើយចឹងទៅវាហើយទៅបើវាចូលទៅ login បានវារែកមករីរ៉ៃហៅថា slot មកនៅក្នុងតែវាអូខេខ្ញុំមកវារីរ៉ៃទៅវារីរ៉ៃទៅបានត្រឹម system slash login រីរ៉ៃទៅកាន់ system slash login យកចូលទៅដល់អញ្ចឹងបើយើងត្រូវរីត្រៃមកកាន់ slash system មើលខ្ញុំនេះមានថាខ្ញុំ lock អត់ត្រូវទេចាំមិនមិនគេ admin 1 2 3 4 5 6ហើយអូអានេះយើងដក Windows វាឥឡូវដាក់ Windows វាចូលវិញនេះដាក់ចូលវិញខ្ញុំ lock out ដាក់ Windows វាវិញពេលដាក់ Windows វាវិញវាយត្រូវក៏មិនទៅអានេះវាយខុសក៏មិនទៅវាយត្រូវមិនទៅបើវាយត្រូវក៏មិនទៅអួយ2 3 4 5 6ទៅបែបតែអត់ទៅអត់ទៅទេទាំងអស់អត់ដឹងរត់ទៅណាទេពេលដែលវាយទៅឃើញខ្ញុំសាកមកទីបាក់មួយបញ្ហាបណ្ដោយយើងចង់ប្រើរបស់វាមកនេះបាទខ្ញុំប្រើរបស់វាដែរពេលដែល submit request ខ្ញុំចង់ដឹងថាវារត់មកដល់កន្លែងនេះអត់តែប៉ុណ្្នឹងឯងទៀសឯងโอเคតែឡុកអ៊ីនសាទៀតថៃទៀតហ្នឹងមកចែកទេរៀងរអារអូលណាអូដឹងចឹងពេលខ្ញុំសាក់មីទៅវាទៅដល់វាទៅដល់ដល់2 3 4 5 6អានវាយវាយខុសចាំវិញទៅចាំចូល qualify តាមទេបាទ session ចូល qualify តាមទេ session ឡាញ់ណាចេះឥឡូវយើងមកមើល video វា web ចាំវិញ qualify ចាំវិញ authentication ចូល qualify ណាយឯងដល់ login login អូងាមកទៅបាត់ថា login controller ហ្នឹងតែយេវាចូលទៅមិនដល់ព្រោះវាជាប់ក្នុងហ្នឹងដែរការពីរបស់2ថែដល់2មិនយ៉ាងនេះត្រូវហើយអត់ត្រូវហើយរកមកកាន់ slash system អរិតតរវិធី sub វាបានហើយ slash system ព្រោះរីត្រចេះ slash spot មកវិញខ្ញុំវាយខុស1 2 3ក៏ទៅអរិវារីត្រចេះមកវិញlogging system ទៅបើយកវិញ prefix អូណាចាឡៃណាឡៃផកផកលើ login admin system ទៀតត្រូវត្រូវ admin prefix វាធ្វើម៉េចវាតែដល់ណាចានេះវាថៃវាដែរ system ដែរមានអារម្មណ៍ថាយើងមិនកំពុងស្រោចស្រង់ទេកំពុងជន់បលូនទេដំណើរការជន់ម្លិចទេណា
1 2 3 4 6 โอเคมาដល់ហើយជួយវាផុតហើយមានថាលើកលើកព្រោះយើងកុំបន្ថែម controller ហ្នឹងព្រោះ controller ហ្នឹងយើងត្រូវការ verify អាសពីហ្នឹងអូខេខ្ញុំមកមើលវាបន្ទាប់ពីដកខ្លួនវាចេញមកមួយយើងបានអាឌីបាក់មើលអញ្ចឹងវារត់បដោ controller ហ្នឹងបានហើយអញ្ចឹងវាចូល process through របស់វានេះបើសិនបើអូខេវារីរិចមកអញ្ចឹងចាំមើលរីរិចបានអត់ແຈ່ອັນນີ້ຊັດເຈນກະໂຕຍ່າແນ່ເຈຈົ່ມອຍ່າລະໄວຊິໄຕອັດຈັນໂອ້ວ່າບານຕາມຊື່ເຈເຈເອັດມີ1 2 3 4 5 6ຍ່າແນ່ເຈໄປຍ່າບານຫອມຫຼາຍຕໍ່ວິ່ງລະເຊັດຕຶມຫາດຽວອັນສະຫຼາສតើអូជោគជ័យហើយ dashboard វា log in ឲ្យខុសបើមិន error ហើយត្រូវហើយត្រូវហើយត្រូវអូខេត្រូវហើយអញ្ចឹងអ្នកនរហេត្រូវលើ controller ដែលពាក់ព័ន្ធជាមួយនឹងក៏ប៉ិតខ្ញុំអត់ចង់ឲ្យធ្វើអញ្ចឹងទេតែឥឡូវប្រើអញ្ចឹងសិនចុះចាំខ្ញុំរកវិធីដោះស្រាយវាវិញព្រោះវាមានត្រូវតែមាន solution មួយអាចអាចសັບបានបើមិនអាចអាចសັບបានមិនពូចេះក្នុង controller មួយអាចនឹងមានខេខ្លះអាចនឹងមាន function ខ្លះ protect function ខ្លះអត់ protect អញ្ចឹងបើសិនបើយើងដកម្ដងមក controller អញ្ចឹងវាមិនងាប់អាមានតែពេលប៉ះខេនេះយើងដោះស្រាយយ៉ាងម៉េចដោះស្រាយអត់បានទេឧទាហរណ៍តែចូលទៅក្នុង controller មួយចេះ controller មួយចេះ controller user យើងស្រាប់តែ function index អត់ protect ទេ function create protect បើអញ្ចឹងបើអត់មានករណីលើកលែងបានមានថាដាក់មក protect ទាំងអស់អញ្ចឹងការងារនេះធ្វើអត់កើតមកធ្វើអត់កើតទេអញ្ចឹងវាត្រូវតែមានវិធីអសັບនៅក្នុងហ្នឹងហ្នឹងហើយបន្តិចមិនត្រូវឡើយអញ្ចឹងយើងនឹងស្វែងរកវាតែបច្ចុប្បន្នទទួលយក solution បឋមគេហៅ solution បឋមណាលុំលុំយកលុយដាក់ហ្នឹងដែរចុះជឿនិយាយថា develop គឺបឹងលើ result output ទេតែ output មក customer okay មានអាហ្នឹង okay ហើយអញ្ចឹងណាយើងត្រូវមានភាពឆ្លាតក្នុងខ្លួនតែយកទៅលុយបាត់ទេអូខេកន្លែងនេះខ្ញុំអាចបកមកកន្លែងវេបតិចដើម្បីបញ្ជាក់កន្លែងយើងប្រថុយមិញគឺកែតែមិនតិចទេវេបដើម្បីឲ្យអ្នកនរនេះអាចកែបានអូខេកន្លែងនេះគឺយើងត្រង់តែប្រើក្រុមឲ្យ prefix middleware មានថាយើងនឹងប្រថុយមួយក្រុមរោតនេះយើងប្រថុយទាំងអស់នៅក្នុងហ្នឹងហើយយើងលើកលែងតែពី action នេះព្រោះពេលដែល submit នេះត្រូវការ access ទៅកាន់វាទៅកាន់ access វាពេលដែល submit ចេញពី form login នឹង access ទៅកាន់ URL មួយនេះអញ្ចឹងអានេះអត់អាចប្រថុយទេព្រោះមិនទាន់បាននេះបងអញ្ចឹងអាការករណីប្រថុយនឹងអាចកើតឡើងបានលុះត្រាតែ function មួយនេះ approve ដែរមានថា login success បានអានេះឈប់ប្រថុយអញ្ចឹងត្រូវ move វាមកខាងក្រៅ2 function អត់ទាន់ចូលដល់ប្រថុយទេអូខេអត់ទាន់ចូលដល់ប្រថុយទេ